ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងខ្ញុំបាទធីបាទមានបងប្អូនយើងជាច្រើនបានខមមិនតាក់ទងនឹងកុំព្យូទ័ររបស់គាត់អត់ស្គាល់ Wi-Fi បាទគាត់ថាពីមុនកុំព្យូទ័ររបស់គាត់មាន Wi-Fi ដល់ពេលឥឡូវនេះស្រាប់តែអត់ស្គាល់បាទថ្ងៃនេះខ្ញុំមាន3ចំណុចដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាដើម្បីដំណោះស្រាយក្នុងបញ្ហានេះបាទចំណុចទី1បងប្អូនត្រូវប្រកាសថា Wi-Fi របស់កុំព្យូទ័ររបស់បងប្អូនត្រូវបានបើកបងប្អូនគ្រាន់តែចុច right click កន្លែង Wi-Fi បន្ទាប់មកយកពាក្យ Network and Internet Setting រួចហើយបងប្អូននឹងឃើញកន្លែង Wi-Fi ហើយយើងចុចបើកវាមកឬបងប្អូនអាចចុច key function នៅលើកុំព្យូទ័ររបស់បងប្អូនដើម្បីបើក Wi-Fi ហើយកុំព្យូទ័រខ្លះវាមានប៊ូតុងសម្រាប់បិទបើក Wi-Fi ផងដែរបាទហើយមួយទៀតបងប្អូនត្រូវមើលទៅលើ Airplane Mode ដែលយើងប្រកាសថា Airplane Mode របស់យើងត្រូវបានបិទបាទបន្ទាប់មកបងប្អូនធ្វើការ Restart កុំព្យូទ័របាទពេលខ្លះនៅពេលដែលយើងធ្វើចំណុចនេះហើយវាអាចនឹងដំណើរការឡើងវិញចំណុចទី2បងប្អូនត្រូវឆែកទៅលើ hardware ហើយនិង software បាទអញ្ចឹងសម្រាប់ hardware យើងត្រូវឆែករបៀបណាបាទ hardware បងប្អូនគ្រាន់តែចូលទៅកន្លែង search បាទហើយវាពាក្យ CMD បន្ទាប់មកបងប្អូនវាយ comment ping បាទ 127.1.1.1 ហើយបងប្អូនដក clear បន្តិចបន្ទាប់មកចុចសញ្ញាដកបាទហើយអក្សរ T ឬរាល់បងប្អូនធ្វើការ enterបន្ទាប់ពី enter វានឹងបង្ហាញប្រាប់យើងអំពីព័ត៌មាននៅពេលដែលវាបង្ហាញថា reply ដូចដែលខ្ញុំបានបង្ហាញនេះបាទមានន័យថាកុំព្យូទ័ររបស់យើងมันបានមានបញ្ហាទៅលើ hardware ទេដូច្នេះបងប្អូនត្រូវឆែកទៅលើ software វិញសម្រាប់ software យើងឆែកទៅលើ driver wifi បាទឬក៏បងប្អូនកុំឲ្យពិបាកគឺយើង set up window ថ្មីតែម្ដងឥឡូវនេះខ្ញុំសូមបង្ហាញអំពីការឆែកទៅលើ driver wifi ដោយបងប្អូនចុច key window ជាមួយអក្សរ R រួចហើយបងប្អូនសូមវាយ comment នេះចូលបន្ទាប់ពីវាចូលហើយបងប្អូនសូមចុច OK រួចហើយវានឹងបង្ហាញផ្ទាំងមួយនេះបាទអញ្ចឹងបងប្អូនសូមមើលមកកន្លែង network adapter បាទយើងចុចសញ្ញាព្រួញទូចទៅលាក់មកបន្ទាប់មកបងប្អូនចុចនៅលើពាក្យ Intel Dual Band Wireless ចុច right click បន្ទាប់មកយើងយកពាក្យ update driver បាទរួចហើយបងប្អូនចុចកន្លែង browse my computer for device បាទហើយយើងចុចខាងក្រោមនេះ let me pick នេះបាទបន្ទាប់មកបងប្អូនជ្រើសយកមួយមកបាទយើងយកខាងក្រោមមករួចហើយចុច nextបន្ទាប់មកវានឹងធ្វើការ install driver ហើយបងប្អូនចុច close មករួចរាល់កុំព្យូទ័ររបស់បងប្អូនអាចនឹង load message វាឲ្យ restart អញ្ចឹងបងប្អូន restart មួយទៅបន្ទាប់ពី restart ហើយបងប្អូនអាចមកឆែកកន្លែង Wi-Fi របស់យើងបាទសម្រាប់ Wi-Fi របស់ខ្ញុំគឺដំណើរការធម្មតាសម្រាប់ចំណុចទី3គឺបងប្អូនអាចប្រើ USB Wi-Fi ដើម្បីជំនួយក្នុងការចាប់ Wi-Fi ហើយ USB Wi-Fi វាមានតម្លៃ5ដុល្លារបាទ13ដុល្លារទៅតាមប្រភេទរបស់វាជាចុងក្រោយបើសិនជាបងប្អូនមានចម្ងល់អាច comment សួរនៅខាងក្រោមបានបាទបើសិនមានចំណុចខ្វះខាតត្រង់ចំណុចណាខ្ញុំបាទសុំខន្តីអភ័យទោសបាទពីខ្ញុំបាទធីសូមអរគុណសូមជម្រាបលា